បាទសួស្តីបងប្អូននៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញបាទពីរបៀបប្រើ Microsoft Excel សម្រាប់បកប្រែអត្ថបទបាទភាសាផ្សេងផ្សេងបាទបាទការពីវីដេអូមុនបងប្អូនបានដឹងហើយពីរបៀបបកប្រែអត្ថបទតាមទីផ្សេងផ្សេងជាច្រើនដូចជាប្រើ Google Translate អញ្ចឹងណាបាទយើងវាយ Google Translate មកហើយយើងនេះយើងចង់បកប្រែពីអង់គ្លេសទៅខ្មែរយើងវាយបញ្ចូលមកបាទយើងវាយបញ្ចូលពាក្យហ្នឹងណាបាទហៅ review អញ្ចឹងទៅបាទឬក៏យើងដូរជាភាសាផ្សេងផ្សេងបាននៅក្នុងនេះហ្នឹងបាទនៅក្នុង Google Translate ហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺមានលក្ខណៈប្លែកបាទយើងអាចបកប្រែនៅក្នុង Excel បានបាទយើងឧទាហរណ៍ថាយើងមានអត្ថបទជាភាសាអង់គ្លេសចេះហើយយើងឬក៏ភាសាអីផ្សេងបាទតែខ្ញុំសូមលើកយកភាសាអង់គ្លេសតែម្ដងទៅបាទហើយយើងចង់បកប្រែវាតែយើងត្រូវធ្វើលើកដាច់បាទអញ្ចឹងជាដំបូងបងប្អូនឃើញចូលក្នុង Excel ហ្នឹងមកហើយចូលពាក្យ review នេះបាទឃើញចុចពាក្យ review ហើយបងប្អូនក៏លេខមើលពាក្យ translate នេះបាទ translate ហ្នឹងចុចពាក្យ translate មកបាទអញ្ចឹងរងចាំបន្តិចបាទនឹងបាទវាកំពុងដំណើរការឃើញទេយើងគ្រាន់តែដាក់ cursor ហើយ what are you នេះហេមានរឿងអីគ្រាន់តែពិនិត្យមើលតើអ្នកកំពុងធ្វើអីបាទអញ្ចឹងយើងអាចបកប្រែបានជាភាសាអង់គ្លេសការសន្ទនាបាទឃើញទេបាទអញ្ចឹងងាយស្រួលបាទឥឡូវគឺ 4.0 ហើយហើយយើងអាចដូរភាសាផ្សេងផ្សេងបានទៀតណាតែនេះគឺអត្ថបទនេះគឺភាសាអង់គ្លេសបាទអញ្ចឹងបងប្អូនឃើញបាទតោះ play it here តោះលេងតាមតិចបាទនេះយើងអាចបកប្រែនេះទៀតបាទឃើញទេគ្រាន់តែ click លើហ្នឹងចេញតែម្ដងបាទអាចបងគឺសັບចល័តហ្មងគេដែលមានចែកជាចម្រោះបាទបាទអញ្ចឹងងាយស្រួលបងប្អូនធ្វើកិច្ចការផ្សេងផ្សេងបងប្អូនអាចចេះភាសាគ្រាន់តែចូលក្នុង Excel បងប្អូនធ្វើតាមដែលខ្ញុំបង្ហាញហ្នឹងទៅបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយបើគិតថាវីដេអូនេះមានប្រយោជន៍សូមបងប្អូនជួយគ្រប់គ្រង Channel ខ្ញុំផងជួយចុច Like និង Subscribe ផងដើម្បីទទួលបានវីដេអូថ្មីនិងមានប្រយោជន៍បន្តទៀតបាទសូមអរគុណសូមជម្រាបលា